តំណាងជាជនជាតិមីត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់ម្នាក់របស់ប្រទេសអ៊ីស្រាអែលបាននិយាយថាប្រទេសរបស់លោកមិនចង់មានសង្គ្រាមជាមួយនឹងក្រុមហេស្ប៊ូឡានៅក្នុងប្រទេសលីបង់នោះទេព្រោះប្រសិនបើមានសង្គ្រាមក្រុមហេស្ប៊ូឡាអាចនឹងបាញ់គ្រាប់រយកែតចំនួន2000គ្រាប់ក្នុងមួយថ្ងៃតម្រង់មកកាន់ប្រទេសអ៊ីស្រាអែលនេះបតាមការចេញផ្សាយដោយសារព័ត៌មាន AFP នៅព្រឹកថ្ងៃច័ន្ទទី18ខែតុលាឆ្នាំ2021នេះ មន្ត្រីយោធាចុងខ្ពស់របស់ប្រទេសអ៊ីស្រាអែលបាននិយាយថាប្រទេសរបស់លោកមិនចង់មានសង្គ្រាមជាមួយនឹងក្រុមហេបូឡានៅក្នុងប្រទេសលីបង់នោះទេប៉ុន្តែបានเตรียมខ្លួនរួចជាស្រេចដើម្បីប្រឈមមុខទៅនឹងក្របរកាយចំនួន2000គ្រាប់នៅក្នុងមួយថ្ងៃនៅក្នុងករណីសង្គ្រាមផ្ទុះឡើង នេះបតាមការជាងផ្សាយដោយទីភ្នាក់ងារ SAPDA មាន RSP នៅថ្ងៃច័ន្ទទី18ខែតុលាឆ្នាំ2021លោក Yuri Gordon ជា மே បនគការនៃទីបញ្ជាការប្រចាំដំបាននៃយោធាអ៊ីស្រាអែលបានធ្វើការកាត់សម្គាល់ខាងលើប្រាប់ដល់ទីភ្នាក់ងារ SAPDA មាន RSP កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះលោក Yuri Gordon បានបញ្ជាក់យ៉ាងដូចនេះថាយើងធ្លាប់បានឃើញក្របរុកកាយចរាចរណ៍ជា ជាង400គ្រាប់នៅក្នុងមួយថ្ងៃបាញ់នាំរងមកកាន់ទឹកដីរបស់អ៊ីស្រាអែលតែនៅក្នុងករណីសង្គ្រាមឬចំលោះផ្ទុះឡើងជាមួយនឹងក្រុមហែបូឡានោះយើងរំពឹងថាគ្រាប់រង្កាយទាំងនេះនឹងអាចកើនឡើង5ដងឬចន្លោះពី1,500គ្រាប់ទៅដល់2,500គ្រាប់ដែលអាចបាញ់ចਿੰញពីទឹកដីលីបង់ឆ្ពោះទៅកាន់ប្រទេសអ៊ីស្រាអែល គួរបញ្ជាក់ផងដែរថាកាលពីខែឧសភាឆ្នាំ2021នៅក្នុងសង្គ្រាមរយៈពេល11ថ្ងៃជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅក្នុងតំបន់កាសាមានគ្រាប់រកកាយសារពជាង4400គ្រាប់ត្រូវបានបាញ់ចេញដោយក្រុមហាម៉ាស់តម្រងមកកាន់ទឹកដីអ៊ីស្រាអែលប៉ុន្តែគ្រាប់រកកាយទាំងនោះស្ទើរតែ90%ត្រូវបានបំផ្លាញដោយប្រព័ន្ធខែលការពារមីស៊ីលអ៊ីស្រាអែល Iron Dome កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ